ខ្លាចយកចុកហ្នឹងហើយដល់អត់លេងសាក់មកមានប្រហុកខ្លួនឯងឈឺហ្នឹងខ្លួនឯងឈឺញ៉ាញ់អូតើណានោះមានកញ្ញាមេថាអីខនជិះបងហើយឲ្យប្រាប់ឈ្មោះទៅអៀនខ្វាច់ហ្នឹងចតឡាននេះត្រូវមកតានេះទៀតណាចតឯណាតានេះថាឲ្យអូតាឲ្យឡានសហ្នឹងឯងអញនឹងឲ្យគាត់តាប៉ាត់គាត់ថាឲ្យត្រូវបងគាត់ណាព្រោះគាត់ត្រូវចេញចូលផ្ទះគាត់យើងចតគាត់មកមើលចាំចុះទៅThank you.
េមិនទូចតើដៃបងបាយយ៉ាបើប៉ាមិនវាយគេអោះមិនវាយ Big Brother ចឹងgoing to the beach I want to go beach big two white bong jung ha hey my white bongDaddy, Bye. I need my boy.